នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំប្រកាសណាសូមនមស្ការថ្វាយបង្គំដល់បរមសាស្តាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់ជាបរមសាស្តាគ្រូនៃមនុស្សគ្រូនទេតាព្រះអង្គត្រាស់ដឹងនៅញាយធម៌មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយហើយខ្ញុំប្រកាសណាសូមនមស្ការដល់ព្រះធម៌ដែលជាធម៌ដែលព្រះអង្គទ្រង់សម្ដែងហើយដែលជាអរិយសច្ចធម៌ថាក៏បង្គំដល់ព្រះធម៌ជាធម៌នៃធម្មរតនៈហើយធ្វើបង្គំដល់ព្រះសង្ឃជាទីគោរពជាសង្ឃនៅក្នុងសាសនាសិលដែលឈ្មោះថាត្រីសរណៈពុទ្ធាំងធម្មសង្ឃំនឹងដោយសេចក្តីគោរពបន្តទៅខ្ញុំប្រកាសណាខ្ញុំបាទមានសេចក្តីចាក់ថ្លាដើម្បីនឹងសម្ដែងនៅព្រះធម៌ដែលមានឈ្មោះថាអភិនហៈបញ្ចវេខណៈថាណាអភិនហៈបញ្ចវេខណៈនឹងដែលអាស្រ័យថាជាធម៌ដែលពុបចិត្តធម៌ដែលក្រហោះគួរពិចារណាណាក្រហោះក៏គួរពិចារណានៅធម៌ដែរទេមិនមែនថាជាពុបចិត្តទៅពិចារណាទេអ្នកបួសនោះទេទៅពិចារណាសំបីតែប្រសពជើងធម្មតាជាបាសបាសិកាក៏គួរតែពិចារណានៅអភិនៈបញ្ចវេខណៈដែរធម៌ដែលក្រហោះពុបចិត្តគួរពិចារណាហើយថាជាធម៌ដែលពិចារណារឿយរឿយមិនមែនពិចារណាម្ដងមួយកាលទេគឺរឿយរឿយអាចពិចារណាបានមួយថ្ងៃមួយថ្ងៃទាំងសពអីក៏បានសពគ្រប់បានច្រើនណាប្រសើរជាងថាការពិចារណារឿយរឿយណាមិនមែនថាហាក់ខានទេតែការពិចារណាដោយរឿយរឿយនឹងគឺធម្មគឺចរិយាធម្មោមហិចរិយាធម្មោមហិពយាធិធម្មោមហិមរណៈធម្មោមហិហើយដល់ទី4ណាទី4សពេហិមេពយេហិទី4ណាទី4ណាសាពេហិមេពយេហិណាទី4នឹងដោយថាអាត្មាអញប្រត្រាស់វត្ថុជាទីស្រឡាញ់ជាទីកប់ចិត្តជាធម្មតាហើយទី5ហ្នឹងកម្មសៈកមហិណាអាត្មាអញមានកម្មជារបស់ខ្លួនអញ្ចឹងខ្ញុំកណានឹងលើកនៅអភិនហៈបញ្ចវេខណៈទាំង5នេះមកដើម្បីសម្ដែងវិញ្ញាសេចក្តីជំរាបបងប្អូនជំរាបញាតិញោមជំរាបបងប្អូនយាយតាជាពុទ្ធបរិស័ទទាំងអស់ខ្ញុំកណាខ្ញុំបាទនឹងសម្ដែងទៅនឹងរឿងដែលលើករឿងឡើងជាធម៌ដែលគួរពិចារណាជារឿយរឿយពិចារណាសពថ្ងៃឬថាទៀងតតក្នុងការពិចារណាដែលជាថាចរិយាធម្មោមហិអាត្មាអញមានសេចក្តីចាស់ជាធម្មតាដែលយើងពិចារណាអញ្ចឹងភាពអ្នកចាស់យើងត្រូវមានដូច្នេះយើងដែលបានពិចារណាសេចក្តីចាស់មកដល់យើងក៏ប្រមែងមិនស្រវឹងនៅក្នុងវ័យឯស្អីថាដូចជាមានវ័យកំឡោះក្រមុំអីចឹងពិចារណាឃើញនៅវ័យដោយថាបានពិចារណានៅការចាស់ជាធម្មតាណាយើងក៏រមែងមានចាស់ដែរយើងក៏មិនអាចតតាំងទៅប្រកែកនឹងសេចក្តីចាស់ដែលមកដល់បានទេនឹងដែលយើងត្រូវចាស់គឺចាស់ហើយហើយមានណាទៅប្រកែកបានជាធម៌នៃធម្មតានឹងសត្វលោកទាំងអស់គឺមិនអាចគេចសេចក្តីចាស់បានតែដែលយើងបានពិចារណាភាពការចាស់យើងក៏មិនរមែងជាអ្នកមិនស្រវឹងនៅក្នុងវ័យទេដោយការពិចារណាឃើញថាអាត្មានេះមានការចាស់ជាទីបំផុតហើយចាស់នឹងជាធម្មតាដោយស្រ័យមានក្មេងត្រូវមានចាស់ហើយដូច្នេះត្រូវចាស់ត្រូវអីក៏មិនស្រវឹងនៅក្នុងវ័យខ្លួនឯងថាដូចជាកំឡោះក្រមុំនោះទេមកដឹងថាខ្លួនឯងនេះត្រូវចាស់ អញ្ចឹងហើយមានការជ្រួញស្បែកជ្រួញអីជាធម្មតាហើយក៏មិនកើតទុកទេដែលអាស្រ័យបានពិចារណាសេចក្តីចាស់ឃើញអាត្មាចាស់ជាធម្មតាក៏មិនស្វឹងនៅក្នុងជីវិតនេះថាត្រូវក្មេងរហូតហើយត្រូវតែស្អាតរហូតត្រូវតែល្អរហូតនោះគឺអត់បានទេដែលអាស្រ័យប្រែប្រួលទៅតាមធម្មតាត្រូវចាស់គឺត្រត្រោមមកអ្វីដែលថាធ្លាប់សម្ដីពីរោះក៏អស់ពីរោះទៅអ្វីដែលថាធ្លាប់តែច្បាស់ដោយភ្នែកគឺអាចមើលឃើញច្បាស់តែបែរជាងឹតទៅហើយសម្ដីពីរោះមួយថាស្របែកល្អក៏អស់ល្អទៅវិញជាធម្មតាគឺថាសភាពចាស់ចាស់ជាធម្មតាក៏មិនស្វឹងនៅក្នុងវ័យថាត្រូវជាក្មេងរហូតអីនោះទេដោយខ្លួនឯងមិនត្រូវក្មេងរហូតចឹងដឹងខ្លួនឯងថាត្រូវមានចាស់ជាធម្មតាគឺមិនស្វឹងនៅក្នុងវ័យដែលខ្លួនឯងជាប់ជំពាក់នៅរូបកាយនេះថាត្រូវតែល្អត្រូវតែស្អាតនោះទេថាធម្មតាទេរូបរាងកាយចាស់ជាធម្មតាហ្នឹងទៅរូបរាងកាយរីឯចិត្តមិញនៅល្អជានិច្ចរូបរាងល្អស្អាតគួរស្រឡាញ់តែចាញ់ល្អចិត្តគំនិតជាហ្នឹងហើយពេលដែលឃើញថារូបរាងនេះគួរចាស់ត្រូវចាស់អីជាធម្មតាគឺមិនអាចកិច្ចកែវះឬមួយថាមិនអោយចាស់នោះបានទេតែចាស់ទៅចាស់ទៅរូបរីឯគំនិតមិញល្អជីណានឹងក៏ការពិចារណាដល់សេចក្តីចាស់ហ្នឹងក៏ដើម្បីឲ្យមិនស្រវឹងនៅក្នុងជីវិតថាខ្លួនឯងដូចជានៅក្មេងរហូតអីចឹងទៅនឹងត្រូវមានចាស់ជាធម្មតាដូច្នេះហើយយើងចាស់ចាស់ទៅសភាពនៃចាស់ធម្មតាការពិចារណានេះក៏ដើម្បីមិនឲ្យស្រវឹងនៅក្នុងវ័យដែរកណាហើយដល់ទី2ហ្នឹងត្រង់កន្លែងថាពីអធិធម្មោមហិហ្នឹងណាដែលថាពីអធិធម្មោមហិហ្នឹងគឺមានសភាពថាជាអ្នកមានសេចក្តីឈឺហើយចុកចាប់អីចឹងមិនឈឺជាធម្មតាអាត្មាអញមានការចុកចាប់ឈឺជាធម្មតាណាការពិចារណាយ៉ាងហ្នឹងក៏រមែងមិនស្រវឹងនៅក្នុងខ្លួនក្នុងជីវក្នុងខ្លួនទេគឺថាដែលខ្លួនឯងមិនមានជំងឺនេះក៏បានពិចារណាថាទីបំផុតអាត្មាអញត្រូវមានរូបជាធម្មតាដែលមិនតាន់មិនត្រូវឈឺទីបំផុតត្រូវឈឺរីគេដែរទេហើយមិនដែលអាត្មាអញមិនតាន់មានជំងឺមានអីហ្នឹងហើយទីបំផុតក៏ត្រូវមានជំងឺមានអីទៅជាធម្មតាដែរដូចគេដែរទេដូច្នេះដើម្បីមិនស្រវឹងក្នុងជីវិតថាជាអ្នកមិនមានរូបយើងត្រូវជាមានរូបជាធម្មតាក៏បែរថាបើមិនឈឺអីដល់អ្នកណាក៏ត្រូវឈឺពោះឈឺដោយក្លិនអាហារឈឺដោយស្រេកទឹកឈឺជំងឺឈឺពោះដើម្បីបន្ទោបងអូចរបាសវៈអីក៏ត្រូវមានការឈឺជាធម្មតាមិនអាចគេចវៀសនឹងសេចក្តីឈឺបានដូច្នេះដែលយើងបានពិចារណាសេចក្តីឈឺគឺពិចារណាដើម្បីមិនស្រវឹងនៅក្នុងសេចក្តីសម្គាល់ថាខ្លួនជាអ្នកមិនឈឺជាអ្នកមិនមានរោគណាអញ្ចឹងណាយើងក៏បានពិចារណាមុនទៅថារូបរាងកាយត្រូវចាស់ត្រូវឈឺអីជាធម្មតាទេมันអាចនឹងប្រែប្រួលប្រពចាក់នៅសេចក្តីឈឺបានណាហើយទី3ដែលថាមរណៈធម្មោមហិហ្នឹងណាមរណៈធម្មោមហិហ្នឹងគឺកន្លែងថាមានសេចក្តីស្លាប់ជាធម្មតាអាត្មាអញគឺត្រូវស្លាប់ជាធម្មតាมันអាចគេចវៀសជាអំពីសេចក្តីស្លាប់បាននឹងដែលយើងបានពិចារណាសេចក្តីចាស់ហើយពិចារណាបានសេចក្តីឈឺទីបំផុតបានពិចារណាសេចក្តីស្លាប់ទៀតហើយដល់សេចក្តីស្លាប់ពិចារណារឿយៗទៅក៏ដើម្បីមិនស្រវឹងក្នុងជីវិតនេះដូចជាខ្លួនឯងមិនចាស់មិនឈឺអញ្ចឹងហើយមិនស្លាប់អញ្ចឹងអាចចាប់ជំពាក់នៅនៅនៅជីវិតនេះដូចជាថាស្រវឹងនៅក្នុងជីវិតនេះអាចប្រព្រឹត្តសេចក្តីអាក្រក់អាចទៅសម្លាប់សត្វទៅលួចប្លន់ទៅកេងប្រវ័ញ្ចអីដើម្បីតែចិញ្ចឹមជីវិតហ្នឹងនោះគឺអាចស្រវឹងក្នុងជីវិតហ្នឹងគឺអាចប្រព្រឹត្តនៅអំពើអាក្រក់ប្រព្រឹត្តសេចក្តីមិនល្អអីផ្សេងផ្សេងទៅបានដែលអាស្រ័យស្រវឹងនៅក្នុងជីវិតធ្វើដោយជីវិតនេះមិនស្លាប់មិនចាស់មិនឈឺអញ្ចឹងនឹងដែលមានភាពមានឈឺមានចាស់អញ្ចឹងខ្លួនឯងមិនអាចជៀសអំពីសេចក្តីចាស់ឈឺស្លាប់បាននៅក្រោមអំណាចមច្ចរាជគឺសេចក្តីស្លាប់ហើយមច្ចរាជនេះគឺយើងមិនមានអំណាចតតាំងប្រឆាំងបានទេដែលសេចក្តីស្លាប់គឺសេចក្តីស្លាប់ហ្នឹងមានសេនាច្រើនហើយមច្ចរាជសេចក្តីស្លាប់ហ្នឹងត្រុតក្របសង្កត់នៅនៅនៅយើងដូច្នេះហើយមច្ចរាជនេះមិនអាចគ្រប់សង្កត់ដល់ប្រាអរហត្តផលបានណាមកប្រាអរហត្តផលលោកមិនមែននៅក្នុងខណ្ឌនេះទេលោកប្រចាំអំពីខណ្ឌហើយមច្ចរាជសេចក្តីស្លាប់ក៏សង្គ្រប់សង្កត់លោកអត់បានគឺក្រៅអំពីសេចក្តីគ្រប់សង្កត់របស់មច្ចរាជមច្ចរាជទៀមទាអរហន្តមិនព្រះអរហន្តមិនឃើញទេនៅក្នុងខណ្ឌនេះណាចឹងហើយចង់មិនសេចក្តីចេះសេចក្តីថាដែលយើងពិចារណាសេចក្តីស្លាប់ជារឿយៗទៅពេលសេចក្តីស្លាប់មកដល់យើងក៏មិនភ័យខ្លាចមិនតត់ស្លុតទេ មកពីអាស្រ័យបានពិចារណាជារឿយៗអំពីសេចក្តីស្លាប់ហើយដោយបញ្ញាមានហើយក៏មិនស្វឹងក្នុងជីវិតថាអាត្មាអញត្រូវតែរស់រហូតទេក្នុងពេលដែលយើងចង់បានទ្រព្យសម្បត្តិរបស់អ្នកអតីអាចបាណាតិបាតសម្រាប់សត្វរហូតថាសម្រាប់អ្នកអតីដើម្បីបានទ្រព្យយើងក៏គួរពិចារណាផងដែរអ្នកខ្លះសម្រាប់បិតាឯងដើម្បីសោយរាជក៏មានហើយដើម្បីសម្រាប់បិតាឯងដើម្បីបានសម្បត្តិក៏មានប៉ុន្តែមានបានសម្បត្តិប្រមាណក៏ស្លាប់ដែរទៅមិនមានបានរហូតទេណានេះដែលយើងថាបានសម្បត្តិនឹងមកហើយសម្រាប់បិតាឯងសមនឹងថាសោយសម្បត្តិនឹងយូរអង្វែងទៅណាប៉ុន្តែសម្រាប់បិតាឯងហើយមិនយូរប្រហែលក៏ស្លាប់ដែរមិនមានរស់រហូតទេណាដូច្នេះឯងក៏គុំស្រវឹងនៅក្នុងជីវិតនេះដើម្បីប្រព្រឹត្តសេចក្តីអាក្រក់ផ្សេងផ្សេងដោយអាស្រ័យស្រវឹងក្នុងជីវិតដោយខ្លួនឯងខ្វះការពិចារណាដូច្នេះគួរពិចារណារឿយៗនៅមរណានុសតិទៅគឺមរណានុសតិគឺសេចក្តីស្លាប់ជារឿយៗទៅការពិចារណាហ្នឹងនៅសេចក្តីស្លាប់ហើយនេះគេថាមរណៈធម្មោមហិគឺអាត្មាអញមានការស្លាប់ជាធម្មតាណានេះជាធម៌ដែលពុទ្ធចិត្តក្រហោះគួរពិចារណាគឺមនុស្សយើងហើយសត្វលោកក៏បានគឺសត្វនៅការចាស់ឈឺស្លាប់ជាធម្មតាយើងអាចទៅប្រកែកតតាំងប្រឆាំងគេតែធ្វើយើងឈឺចិត្តត្រឹមនឹងអ្នកតីបន្ទោថាត្រឹមអ្នកតីធ្វើឲ្យយើងប៉ះចំរូបរាងកាយយើងធ្វើឲ្យយើងលំបាកយើងទៅតតាំងប្រឆាំងនឹងគេហើយប្រកែកនឹងគេដើម្បីយើងបានសេចក្តីសុខអីតែសេចក្តីសុខមិនឃើញទេហើយឃើញតែភាពទុក្ខលំបាកដោយគំនុំគុំគួនដោយរឿងរ៉ាវធំទៅធំទៅហើយទៅតែមែនទេទៅឆ្លោះគ្នាវិវាទហ្នឹងគឺរឿងរ៉ាវហ្នឹងវាវែងឆ្ងាយទៅទៅចង់ពីវរាគំនុំគុំដួនគុំគួនទៅណាដូច្នេះដែលយើងមិនបានពិចារណានៅមរណាស្ទេដែលយើងពិចារណាមរណាស្ទេទៅពិចារណានៅធម្មោមហិទៅចរិយាធម្មោមហិពិចារណាអំពីចរិយាធម្មោមហិពិចារណាអំពីវិយាធិធម្មោមហិពិចារណាអំពីមរណៈធម្មោមហិទៅគឺពិចារណាសេចក្តីចាស់ជាធម្មតាឈឺជាធម្មតាស្លាប់ជាធម្មតាណាពេលដែលហ្នឹងយើងក៏រមែងឃើញថាអាត្មាអញមិនទៅប្រកែកជាមួយចាស់បានណាប្រកែកជាមួយឈឺបានណាប្រកែកជាមួយស្លាប់បានណាដូច្នេះអាត្មាអញមានតែប្រកែកអីជាមួយមនុស្សប៉ុណ្ណឹងបើថាអ្នកតីត្រឹមតែធ្វើឲ្យយើងខកចិត្តប៉ុណ្ណឹងត្រឹមតែទោះថាយើងប៉ុណ្ណឹងត្រឹមតែថាធ្វើយើងមិនកប់ចិត្តប៉ុណ្ណឹងយើងទៅប្រកែកតតាំងប្រឆាំងហើយមើលសេចក្តីស្លាប់មកដល់យើងមិនទៅប្រឆាំងបានណាសេចក្តីចាស់មកដល់យើងមិនទៅប្រឆាំងបានណាសេចក្តីឈឺមកដល់យើងមិនប្រឆាំងបានណាបើប្រឆាំងបានប្រឆាំងកុំឲ្យឈឺទៅបើប្រឆាំងបានក៏ប្រឆាំងកុំឲ្យចាស់ទៅហើយបើប្រឆាំងបានប្រឆាំងមិនឲ្យស្លាប់ទៅយើងក៏មិនអាចប្រឆាំងបានទេហើយត្រឹមតែសេចក្តីស្លាប់មកដល់ផងត្រឹមសេចក្តីឈឺមកដល់ផងសេចក្តីចាស់មកដល់ផងយើងប្រឆាំងតតាំងមិនបានទៅហើយហើយយើងទៅតតាំងប្រឆាំងជាមួយនរណាមើលមានអ្វីដែលថាអាក្រក់ចឹងសេចក្តីចាស់ឈឺស្លាប់នឹងដែលមកដល់បៀតបៀនយើងយើងមិនអាចប្រឆាំងបានហ្នឹងហើយយើងទៅប្រកែកតតាំងជាមួយនរណាបើប្រកែកមួយចាស់មួយឈឺមួយស្លាប់ទៅថាយើងឯងយើងត្រូវប្រកែកជាមួយសេចក្តីចាស់ឈឺស្លាប់បានដូច្នេះហើយសេចក្តីតតាំងប្រឆាំងសេចក្តីស្លាប់មិនបានឡើយហ្នឹងតែយើងត្រូវពិចារណាសេចក្តីចាស់ឈឺស្លាប់ជារឿយៗទៅពេលដែលសេចក្តីចាស់ឈឺស្លាប់មកដល់យើងក៏ដឹងកំណត់ដឹងដោយបញ្ញាថាត្រូវតែមានចឹងជាធម្មតាអាត្មាអញមានជាធម្មតាការចាស់ឈឺស្លាប់នឹងមិនមានអាត្មាអញទេអ្នកដទៃក៏ចាស់ឈឺស្លាប់ដូចជាអាត្មាអញដែររហូតថាការប្រព្រឹត្តទៅមានចាស់មានឈឺមានស្លាប់ប្រព្រឹត្តទៅជាធម្មតានៃសត្វនៃសត្វលោកឬមកថានៃធម្មជាតិនឹងគឺការប្រែប្រួលហើយមានការចាស់ឈឺស្លាប់នឹងជាធម្មតាទេហើយយើងក៏បានពិចារណាថាអាត្មាត្រូវទទួលជាធម្មតានេះកុហកពុទ្ធចិត្តក៏គួរពិចារណាជារឿយៗដែរមកពីថាកុហកក៏ដោយពុទ្ធចិត្តក៏ដោយក៏ស្ថិតនៅការចាស់ឈឺស្លាប់ជាធម្មតាណាដូច្នេះគួរពិចារណាទាំងកុហកទាំងពុទ្ធចិត្តទាំងណាហើយបន្តទៅទី4ថាដែលពិចារណាថាចាស់ឈឺស្លាប់ហើយហើយទី4ប្រាប់ថាពិចារណាថាសាពេហិមេពិយេហិណាអាត្មាអញមានសេចក្តីប្រត់ប្រាស់ចាកសេចក្តីវត្ថុជាទីស្រឡាញ់ជាទីកប់ចិត្តជាធម្មតាមិនត្រឹមពិចារណាសេចក្តីចាស់ឈឺស្លាប់ទេហើយដល់ថាត្រូវទទួលសេចក្តីប្រត់ប្រាស់វត្ថុជាទីស្រឡាញ់ជាទីកប់ចិត្តហ្នឹងហ្នឹងក៏ជាធម្មតាដែរដែលត្រូវពិចារណាត្រូវពិចារណាឃើញថាអាត្មាអញត្រូវប្រចាកនៅវត្ថុជាទីកប់ចិត្តហើយនៅវត្ថុជាទីស្រឡាញ់នៅខ្លួនឯងស្រឡាញ់នៅវត្ថុនោះណាតែទៅប្រប្រាស់ប្រចាកនិរាសប្រត់នឹងជាធម្មតាទេ ន័យថាត្រូវប្រត់កូនប្រត់ប្រពន្ធប្រត់ស្វាមីប្រត់ភរិយាប្រត់បងប្អូនភូមិស្រុកប្រត់នៅវត្ថុជាទីស្រឡាញ់ជាទីកប់ចិត្តវត្ថុដែលបានមកហើយគេថាប្រប្រាស់ទៅវិញជាធម្មតាហើយត្រូវប្រប្រាស់វត្ថុទាំងអស់នឹងនឹងថាអាត្មាអញត្រូវប្រប្រាស់វត្ថុជាទីស្រឡាញ់ជាទីកប់ចិត្តជាធម្មតាការពិចារណានេះដើម្បីមិនស្វឹងនៅស្វឹងដើម្បីលះនៅសក្តីសម្កល់នៅក្នុងវត្ថុសម្បត្តិអត់វិញ្ញាណទាំងមានវិញ្ញាណអត់វិញ្ញាណដូចជាថាទ្រព្យសម្បត្តិអីវត្ថុសម្ភារៈអីចឹងដែលខ្លួនឯងស្រឡាញ់ខ្លួនឯងកប់ចិត្តហ្នឹងក៏ត្រូវប្រប្រាស់ដែរហើយបើថាវត្ថុមិនប្រត់យើងក៏យើងត្រូវប្រត់វត្ថុនោះដែរហ្នឹងដូចជាថាយើងមានវត្ថុមកទៅហើយយើងយើងយើងបាត់យើងស្ដាយណាអញ្ចឹងវត្ថុហ្នឹងអាចប្រប្រាស់ពីយើងទៅយើងមិនអត់មានការពិចារណាក៏កើតសេចក្តីក្តៅក្រហាយទូចិត្តមិនសុខចិត្តទៅតែយើងបានពិចារណាថាអាត្មាអញត្រូវប្រប្រាស់វត្ថុជាទីកប់ចិត្តជាទីស្រឡាញ់ហ្នឹងជាធម្មតាក៏ឃើញថាអាត្មាអញត្រូវបាត់នៅវត្ថុជាទីស្រឡាញ់ទីកប់ចិត្តត្រឹមតែប៉ុណ្្នឹងបើត្រូវស្លាប់អាត្មាអញបាត់អាត្មាអញទៅទៀតមិនដឹងទៅប្រកែកតតាំងប្រឆាំងជាមួយនរណាបានទេដូច្នេះហើយត្រឹមតែបាត់វត្ថុត្រឹមតែវត្ថុជាទីស្រឡាញ់បាត់បង់ទៅបើបាត់អាត្មាអញទៀតទីបំផុតត្រូវបាត់អាត្មាអញទៀតដូច្នេះហើយមានអ្វីទៅសម្រាប់អាត្មាអញជាទីពឹងបានយ៉ាងណាមិញដែលយើងបានពិចារណាថាអាត្មាអញមានការប្រប្រាស់វត្ថុជាទីស្រឡាញ់ជាទីកប់ចិត្តជាធម្មតានឹងក៏ដើម្បីមិនអោយសម្កល់នៅក្នុងសម្បត្តិនឹងថាមានការថិតថេរទៀងតតជានិច្ចកាលអីនៅកងវងរហូតទៅបានទេត្រូវប្រែប្រួលត្រូវផ្លាស់ប្ដូរហើយរហូតដែលខ្លួនឯងមានប្រពន្ធជាទីស្រឡាញ់មានប្តីជាទីស្រឡាញ់មានបណ្ដាឪពុកជាទីស្រឡាញ់ឬមួយថាមានអតីណានោះវត្ថុណានោះដូចជាទីស្រឡាញ់ទៅខ្លួនឯងអាចចប់ចិត្តចោលគំនិតនៅក្នុងវត្ថុនោះពេលវត្ថុនោះបាត់បង់ទៅប្រប្រាស់ទៅក៏មិនសុខចិត្តហើយដែលយើងបានពិចារណាថាអាត្មាអញប្រប្រាស់ជាធម្មតាប្រចាស់សេចក្តីវត្ថុជាទីស្រឡាញ់សម្បត្តិជាទីស្រឡាញ់ជាធម្មតាអត់វិញ្ញាណក្តីមានវិញ្ញាណក្តីក៏ត្រូវប្រប្រាស់ជាធម្មតាក៏ដើម្បីលះបង់នៅការសម្កល់នៅក្នុងសម្បត្តិហើយដឹងដោយបញ្ញាថាវត្ថុទាំងឡាយមិនទៀងទាត់មិនថិតថេរប្រែប្រួលជានិច្ចកាលនឹងហើយប្រចាកអាត្មាអញទៅជាធម្មតាមិននៅជាមួយអាត្មាអញរហូតទេពេលដែលសេចក្តីនឹងមកដល់យើងក៏មានភាពពិចារណាមិនហើយក៏ដើម្បីមិនទូចចិត្តមិនក្តៅក្រហាយទេហើយក៏ដើម្បីប្រព្រឹត្តទៅតាមការពិចារណានេះកុំឲ្យស្រវឹងក្នុងជីវិតដើម្បីលះបង់នៅវត្ថុជាទីស្រឡាញ់ជាទីកប់ចិត្តនឹងដោយយល់ព្រមថាវត្ថុទាំងឡាយដែលប្រែប្រួលគឺប្រែប្រួលហើយវត្ថុទាំងឡាយដែលមិនថិតថេរមិនជារកាលក៏ប្រព្រឹត្តប្រែប្រួលអញ្ចឹងឯងជាធម្មតានៃសភាពនៃវត្ថុទាំងឡាយដូចជាថាយើងត្រូវចាស់ត្រូវឈឺត្រូវស្លាប់នឹងជាធម្មតាយ៉ាងណាមិញការប្រប្រាស់វត្ថុទាំងឡាយក៏ជាធម្មតាដែលយើងត្រូវប្រប្រាស់បើមិនប្រត់ឥឡូវហ្នឹងក៏ត្រូវប្រត់ថ្ងៃក្រោយដែរឥឡូវបើប្រត់ហើយប្រត់ហើយទៅប្រត់មុនក៏ប្រត់ទៅមកថាអាស័យស្អីប្រត់ស្អីប្រត់ហ្នឹងក៏មកដល់ទេមិនយូរមិនឆាប់ក៏គង់មកដល់ឥឡូវប្រត់ប្រត់ហើយទៅក៏បានដែរមកវិស័យថាសេចក្តីប្រត់គង់តែមកដល់ទេណាណាសេចក្តីស្លាប់គង់តែមកដល់ឥឡូវសេចក្តីស្លាប់មកដល់យើងមិនអាចទៀមទាប្រឆាំងក៏មិនបានដែរឥឡូវសេចក្តីស្លាប់ត្រូវស្លាប់ស្លាប់ហើយមិនថាមិនត្រូវប្រត់ក៏ប្រត់ថាមិនចង់ប្រត់ក៏ប្រត់ដែរយ៉ាងណាសេចក្តីប្រត់មកដល់ក៏យើងបានពិចារណាថានេះរឿងធម្មតាគឺប្រប្រាស់វត្ថុជាទីកប់ជាទីស្រឡាញ់ជាធម្មតាហ្នឹងឯងថាក្រហមពុកចិត្តគួរពិចារណាសេចក្តីប្រប្រាស់ជាធម្មតាទេណាណាហើយដល់ទី5ទី5កម្មសៈកមហិកម្មសៈកមហិអាត្មាអញប្រព្រឹត្តទៅតាមកម្មប្រព្រឹត្តធ្វើកម្មល្អរមែងទទួលផលល្អធ្វើកម្មអាក្រក់រមែងទទួលផលអាក្រក់អាត្មាធ្វើអំពើកម្មល្អក៏បានផលល្អទៅគេថាធ្វើអំពើកម្មអាក្រក់ក៏ទទួលផលអាក្រក់ទៅគាត់ណាដែលបានពិចារណាថាអាត្មាអញទទួលប្រព្រឹត្តតាមកម្មអញ្ចឹងមិនជឿរឿងហេតុដតីមិនជឿលទ្ធិដតីទេជឿត្រឹមហេតុផលក្នុងព្រះសាសនាណាថាក្នុងព្រះសាសនាក៏បានតែជឿតាមហេតុផលដែលកម្មផលមានមកថាសាសនាព្រះអង្គព្រះពុទ្ធព្រះអង្គសម្ដែងអំពីកម្មអំពីផលហើយបុគ្គលទាំងឡាយស្ដាប់ហើយក៏ឃើញតាមពិតហេតុពិតឃើញតាមពិតអំពីហេតុអំពីផលនោះដោយថាព្រះអង្គទ្រង់សម្ដែងមានហេតុមានផលអ្នកទាំងឡាយស្ដាប់ហើយប្រព្រឹត្តតាមរមែងបានជាប្រយោជន៍ហើយអ្នកដែលស្ដាប់ពិចារណាល្អិតល្អន់ឃើញតាមហេតុតាមផលកណាជាងហើយរមែងជឿតាមផលជឿតាមហេតុមិនជឿអំពីលទ្ធិដតីនឹងអ្នកដែលពិចារណាអំពីកម្មផលទេណាក៏រមែងជឿតែកម្មជឿតែផលមិនជឿអ្វីអ្វីដតីទេមិនជឿថាអ្នកដតីនឹងហៅយើងទៅធ្វើអំពើថាត្រូវលាងបាបយ៉ាងណាដោយជំរះទឹកមួយថា ត្រូវទៅដោះក្អែលដល់អីយ៉ាងណាត្រូវទៅងូតទឹកលុបមុខលុបអីដើម្បីចូលចង្រៃចូលឧបទ្រពអីនោះគឺអត់ជឿដល់អត់ហេតុអត់ផលទេដែលអាស្រ័យថាខ្លួនជាអ្នកមានហេតុវាសមតាមហេតុសមតាមផលដូច្នេះការពិចារណាក្នុងហេតុពិចារណាក្នុងផលដោយអាស្រ័យជឿអំពីកម្មជឿអំពីផលដោយអាស្រ័យពិចារណាអាត្មាអញប្រព្រឹត្តកម្មកម្មជាធម្មតាអាត្មាធ្វើកម្មល្អរមែងទទួលផលល្អធ្វើកម្មអាក្រក់រមែងទទួលផលអាក្រក់ដូច្នេះតើតែខ្លួនអញធ្វើជួលតើតែខ្លួនអាត្មាអញធ្វើអំពើអាក្រក់ទេបានអាត្មាអញទទួលផលអាក្រក់បើអាត្មាអញធ្វើអំពើល្អហើយមិនទទួលផលអាក្រក់ឡើយហើយបើអាត្មាអញធ្វើផលល្អហើយត្រូវតែទទួលផលល្អកណាធ្វើដល់អំពើណាគឺបានផលអំពើហ្នឹងហើយណាហ្នឹងហើយអ្នកបកលជឿកម្មជឿផលជឿថាខ្លួនឯងសាងអ្វីគឺបាននៅវត្ថុនោះហើយហើយថាធ្វើអ្វីបានផលនោះហើយបើថាសាងល្អគឺបានល្អដើម្បីការពិចារណាសេចក្តីពិចារណាឃើញតាមហេតុតាមផលហើយមើលថាការជឿនៅកម្មជឿនៅផលនេះដែលខ្លួនឯងប្រព្រឹត្តហ្នឹងក៏របែងមិនជឿអ្នកដទៃដឹកនាំអូសទាញទៅដោយការបោកបញ្ឆោតរបស់អ្នកអតីដឹកនាំអូសទាញទៅរឿងរ៉ាវជឿនេះជឿនោះដែលថាខុសហេតុខុសផលប្រចាំអំពីកម្មកម្មផលគឺមិនជឿមិនធ្វើតាមទេជាអ្នកជឿតាមហេតុជឿតាមផលក៏ដើម្បីប្រព្រឹត្តសេចក្តីល្អហើយធ្វើអំពើល្អតទៅមុខលាក់បង់នៅអំពើអាក្រក់ដែលស្អីថាឃើញធ្វើអំពើអាក្រក់នឹងឲ្យផលទៅកាន់អបាយភូមិទៅថាទៅនរកទៅប្រែតទៅដេរឆានទៅអីហ្នឹងដែលជាអបាយភូមិឬឯធ្វើអំពើល្អរមែងទៅឋានសួគ៌ដូច្នេះក៏ខំប្រឹងប្រព្រឹត្តធ្វើនៅអំពើល្អដោយខ្លួនឯងដើម្បីទៅកាន់ឋានសួគ៌ហើយទៅទេវលោករហូតដល់ឋានទីសុខគឺព្រះនិព្វានអីចឹងដើម្បីថាប្រព្រឹត្តតាមបញ្ញារបស់ខ្លួនហើយជឿហេតុជឿផលដែលព្រះអង្គព្រះអភិព្រះអង្គទ្រង់ត្រាស់សម្ដែងហើយប្រព្រឹត្តទៅតាមកម្មតាមហេតុដែលខ្លួនឯងប្រព្រឹត្តទៅអំពើល្អក៏បានទទួលផលល្អទៅផលអាក្រក់ក៏ទទួលផលអាក្រក់ទៅតាមខ្លួនឯងដែលទទួលនឹងហើយអញ្ចឹងការពិចារណាយ៉ាងហ្នឹងដើម្បីលះនូវសេចក្តីអាក្រក់ហើយបំពេញសេចក្តីល្អហើយក៏ដើម្បីមានជាអ្នកមានស្មារតីមកមួននឹងជាអ្នកមានស្មារតីមកមួនប្រព្រឹត្តសេចក្តីល្អបានគ្រប់យ៉ាងសាងទានបានដែលអាស្រ័យជឿកម្មជឿផលសាងសេចក្តីល្អបានដែលអាស្រ័យជឿកម្មជឿផលការធ្វើអ្វីៗទៀតដើម្បីសេចក្តីល្អបានដើម្បីជាប្រយោជន៍បានតើតែជឿហេតុជឿផលនឹងដែលស្រ័យថាជាបកលជឿអំពីកម្មអំពីផលហ្នឹងហ្នឹងហើយថោទាំងអស់នេះជា5យ៉ាងដែលថាឈ្មោះថាអភិនហៈបញ្ចវិខណៈហ្នឹងដែលមាន5យ៉ាងហ្នឹងដែលគួរពិចារណាគឺអាត្មាអញត្រូវចាស់ជាធម្មតាអាត្មាឈឺជាធម្មតាស្លាប់ជាធម្មតានិងប្រប្រាស់វត្ថុជាទីស្រឡាញ់ជាធម្មតាត្រូវប្រព្រឹត្តតាមកម្មមិនកន្លងអំពីកម្មឡើយកណាអញ្ចឹងខ្ញុំកណាសម្ដែងទៅសេចក្តីហ្នឹងមកដើម្បីជាស្មារតីគេថាសម្រាប់បងប្អូនយាយតាមីមីងពុទ្ធបរិស័ទដើម្បីជាការពិចារណាទៅហើយនេះជាធម៌ដែលក្រហោះក៏គួរពិចារណាពុបចិត្តក៏គួរពិចារណាដែរយើងមិនបានពិចារណាគឺអាចស្រវឹងនៅក្នុងជីវិតថាដូចជាជីវិតនេះមិនត្រូវចាស់មិនត្រូវឈឺមិនត្រូវស្លាប់ហើយវង្វេងទៅនៅអំពើបាបអីផ្សេងផ្សេងដោយការមិនជឿផលកម្មនិងផលមិនជឿកម្មអំពីជឿផលក៏ប្រព្រឹត្តសេចក្តីអាក្រក់ទៅដោយថាខ្លួនឯងធ្វើអំពើអាក្រក់ហើយតែគ្មានផលអីទេហើយធ្វើអំពើល្អក៏មិនបានជាអំពើកម្មអីដែរដូច្នេះហើយមិនជឿអំពីកម្មដែលខ្លួនឯងត្រូវសោយទុកសោយលំបាកក្នុងជាតិនេះគឺដោយអាស្រ័យកម្មខ្លួនឯងប្រព្រឹត្តហើយខ្លួនឯងបានសោយសុខក្នុងជាតិនេះដោយអំណាចបុណ្យក៏ដោយអាស្រ័យកម្មល្អដែលខ្លួនឯងធ្លាប់ប្រព្រឹត្តហើយដោយសុចរិតធម៌ដោយអំពើល្អដោយជាអំពើបុណ្យបានសោយជាអ្នកមានអ្នកសម្បូរស្រុកស្រំដោយអំពើបុណ្យដែលខ្លួនឯងបានសាងដែលយើងមិនបានពិចារណាល្អិតល្អន់អំពីកម្មអំពីផលក៏មិនជឿបុណ្យមិនជឿបាបទៅមិនជឿហេតុមិនជឿផលទៅមិនជឿកម្មទៅទៅជាថាការរវើរវីហើយគេអូសទាញទៅជឿគ្រូនេះគ្រូនោះជឿបុគ្គលនេះបុគ្គលនោះវាប្រចាស់អំពីកម្មអំពីផលក៏ត្រូវគេបបញ្ឆោតអីទីញាក់ទីញែងអីសពគ្រប់ហ្នឹងត្រូវគេពោលបញ្ឆោតលួងលោមអីនោះដោយអាស្រ័យយើងអត់មានជឿកម្មផលអីច្បាស់លាស់ពេលដែលយើងជឿកម្មផលច្បាស់លាស់ហើយយើងអត់ឆោតអត់តាមគេទេអត់ទៅតាមគេថាប្រព្រឹត្តអំពើណាមិនមានបច្ចៈអំពីហេតុអំពីផលយើងមិនប្រព្រឹត្តទេដែលអាស្រ័យថាដឹងអ្វីៗប្រព្រឹត្តទៅតាមហេតុអ្វីៗប្រព្រឹត្តទៅតាមផលអ្វីៗតាមហេតុតាមផលដែលប្រព្រឹត្តទៅតាមកម្មកម្មពូជចាំងកម្មជាពូជដែលខ្លួនឯងសន្សំសាអំពើល្អក៏ដើម្បីបានផលល្អទៅបានទេវលោកបាន សម្បត្តិប្រអិនបានសម្បត្តិអ្នកមានស្រុកស្ដំដោយសម្ដេចបុណ្យទៅគេថាខ្លួនឯងទទួលទុកទោសអីនៅក្នុងនរកក្នុងអបាយភូមិហើយក្នុងជាមនុស្សដែលទទួលបាបកម្មអីសពគ្រប់ហ្នឹងដល់វិបាកកម្មដោយផលកម្មដែលឲ្យផលទៅក៏ខ្លួនឯងព្រមទទួលទៅនឹងបើយើងសាមកម្មល្អប្រកាសជាបានល្អហើយអានេះមកយើងសងកម្មអាក្រក់យើងបានអាក្រក់ទៅតាមអំពើដែលយើងសាងយ៉ាងណាមិញបុគ្គលប្រព្រឹត្តល្អរមែងបានល្អប្រព្រឹត្តសេចក្តីអាក្រក់រមែងបានអាក្រក់ណាតើជឿហេតុជឿផលជឿកម្មជឿផលយ៉ាងនឹងទៅក៏រមែងប្រព្រឹត្តសេចក្តីល្អទៅហើយក៏រមែងប្រព្រឹត្តឲ្យទានស្មាទានសិលហើយដល់សេចក្តីស្អីល្អដែលអាស្រ័យថាខ្លួនឯងប្រព្រឹត្តតាមកម្មមិនគួរធ្វើកម្មអាក្រក់ឲ្យខ្លួនឯងទេគួរតែធ្វើអំពើល្អដើម្បីខ្លួនឯងតទីល្អកាន់ទីកន្លែងល្អបានសេចក្តីល្អនៅក្នុងអនាគតជាតិនឹងបានផលអីណាគឺតាមខ្លួនឯងដែលដឹងអំពីហេតុអំពីផលហើយជឿអំពីហេតុជឿផលក៏រមែងរក្សាទានរក្សាសិលរក្សាសេចក្តីល្អបានដោយអាស្រ័យការជឿកម្មជឿផលដែលខ្វះសទ្ធាការជឿជាក់នៅក្នុងហេតុក្នុងផលក្នុងកម្មក្នុងផលទេក៏រមែងមិនប្រព្រឹត្តសេចក្តីល្អបានឡើយដោយអាស្រ័យថាមិនជឿកម្មមិនជឿផលអញ្ចឹងនរណាសាងអ្វីក៏សាងទៅអត់មានបុណ្យមានបាបអីទេអញ្ចឹងទៅជាថាខ្លួនឯងអត់យល់ថាអត់មានបុណ្យអត់មានបាបអត់មានកម្មអត់មានផលក៏ប្រព្រឹត្តសេចក្តីអាក្រក់ផ្សេងផ្សេងបានចំណែកថាយល់ថាខ្ញុំប្រព្រឹត្តតាមកម្មតាមហេតុតាមផលក៏រមែងមិនប្រព្រឹត្តសេចក្តីអាក្រក់មិនហើយបំពេញតែសេចក្តីល្អទេហើយមិនធ្វើសេចក្តីអាក្រក់ឡើយដែលអាស្រ័យថាឃើញកម្មជារបស់ខ្លួនអាត្មាឯងសាងអំពើអាក្រក់ក៏រមែងទទួលដោយខ្លួនឯងនឹងដែលថាចេះខ្លាចអំពើអាក្រក់ដែលឲ្យផលមកពីជឿអំពីកម្មជឿអំពីផលដែលខ្លួនឯងសាងដូចថាបុគ្គលដោះសាងពូជណាដោះពូជនឹងណាសាងនៅពូជក្រូចដោះមកក្រូចហើយហើយដល់ក្រូចមកជូរហើយដល់សាងនៅពូជអំពៅដោះមកផ្អែមណាដូចយ៉ាងណាមិញគុណធម៌ខ្លួនឯងសាងជាពូជកុសលដោះមកជាអំពៅផ្អែមទៅហើយសោយសក់ស្អីដែលទឹកអំពៅផ្អែមទៅវាអញ្ចឹងណាថាខ្លួនឯងសោយអំពើធ្វើអំពើបាបធ្វើអំពើអាក្រក់ទៅជាកុចឆ្មាជូរទៅជាបណ្ដុលពេជ្រល្វីងអញ្ចឹងណាថាទៅតាមពូជដែលបណ្ដុលពេជ្រហ្នឹងត្រូវល្វីងក្រូចឆ្មាត្រូវជូររីឯអំពៅត្រូវផ្អែមយ៉ាងណាមិញពូជកុសលឲ្យផលជាអំពើល្អឲ្យផលសុគតិឲ្យផលទៅជាសម្បត្តិល្អបរិបូរណ៍ប្រសើរក្រាន់បើអីទេតាមសម្បត្តិបុណ្យឲ្យផលហើយដល់បាបឲ្យផលមិញទៅទីអបាយទីមិនល្អទីប្រកបដោយសេចក្តីទុក្ខគាត់ណាអញ្ចឹងហើយយើងត្រូវតែពិចារណាឡាត់អន់ជឿអំពីហេតុអំពីផលហើយក៏ត្រូវពិចារណាថាអាត្មាអញត្រូវប្រោះប្រាក់ដែរអាត្មាអញមិនមាននៅជួបរហូតទេគ្រួសារស្វាមីភរិយានេះយើងពិចារណារឿយៗទៅពេលសេចក្តីប្រោះប្រាស់មកដល់យើងក៏បានពិចារណាជារស្រេចហើយថាត្រូវប្រោះប្រាស់ប្រត់ហើយតាត្រូវឈឺឈឺហើយតាត្រូវស្លាប់ស្លាប់ហើយតាត្រូវចាស់ចាស់ហើយតាប៉ុន្តែយើងបានសេចក្តីល្អជាមួយគ្នាគ្នាហើយពេលដែលជួបគ្នាជាស្វាមីជាភរិយាយើងសាងសេចក្តីល្អជាមួយគ្នាទៅហើយយើងពិចារណារឿយៗទៅសេចក្តីចាស់ទៅមានសេចក្តីស្លាប់ទៅមានហើយសេចក្តីប្រោះប្រាស់ត្រូវមានពេលសេចក្តីប្រោះប្រាស់មកដល់យើងគិតធម្មតាតើយើងគិតហើយតើសេចក្តីប្រោះប្រាស់មកដល់ឥឡូវមកដល់ហើយប៉ុន្តែយើងបានសេចក្តីល្អជាមួយភរិយាយើងហើយហើយយើងបានសេចក្តីសាងសេចក្តីល្អជាមួយបុត្រយើងហើយហើយយើងបានសាងសេចក្តីល្អជាមួយស្វាមីយើងហើយហើយដូច្នេះការដែលយើងបានសាងសេចក្តីល្អជាមួយយើងក៏រមែងមិនសោកស្ដាយមិនយំសោកតកសឹកសួរអីទេមកថាការយំសោកក៏មិនមានជាប្រយោជន៍ដែរបកលដែលស្លាប់ដូចជាពោះដែលសោកសំណោះទៅហើយពោះដែលសោកសំណោះទៅបាត់ហើយរីឯនេះជាសំណោះពោះទេយើងយំសោកសឹកសួលបានប្រយោជន៍អីដល់អ្នកដែលចែកឋានទៅនោះណាហើយដូចជាថាក្អមដែលបែកហើយមិនអាចតចប់វិញបានបកលដែលស្លាប់ហ្នឹងយំសោកសឹកសួលយ៉ាងណាក៏មិនអាចគ្រោះវិញបានទេបើថាយំគួរថាបកលរស់វិញគួរតែយំដែរមិនថាមានប្រយោជន៍នេះយំអត់ឃើញបកលណារស់ដោយស្រីសេចក្តីយំរបស់ខ្លួនឯងផងដូច្នេះការយំសោកសឹកសួលបានត្រឹមតែស្គមខ្លួនឯងបានត្រឹមតែថាលំបាកចិត្តលះលហាមទុកទុកម្នេញខ្លួនឯងអីកន្ទុកកន្ទិញខ្លួនឯងទេតែបុគ្គលដែលស្លាប់ហើយក៏មិនអាចរស់វិញបានដូច្នេះដូចជាអត់ប្រយោជន៍ណាមួយដូចជាថាដូចជាក្មេងដែលហាមប្រច័នមិនអោយដើរយាត្រាអញ្ចឹងប្រច័នយាត្រាជាធម្មតានៃប្រច័នដែលត្រូវលះរើងហើយយាត្រាទៅជាធម្មតារីឯក្មេងទូចមិនដឹងទៅយំខិតប្រច័នមិនអោយយាត្រាយ៉ាងណាមិញបកលយំខិតចំពោះមនុស្សស្លាប់មិនអោយស្លាប់ក៏ដូចជាហាមប្រច័នមិនអោយយាត្រាដែរគាត់ណាដូច្នេះសេចក្តីចាស់ឈឺហើយសេចក្តីស្លាប់ហ្នឹងដែលត្រូវប្រោះប្រាស់ជាធម្មតាដែលយើងបានពិចារណាហើយយើងក៏រមែងមិនកន្ទុកកន្ទិញមិនយំសោកសឹកសួលសោកសៅអីទេហើយមិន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 ប្រកម្មអ្វីៗនៅដដែលមិនប្រកាន់ប្រកាន់ថាអ្វីៗតែទៀងតតតែអថថេទេព្រោះដឹងថានិច្ចំទុក្ខអនត្តាគឺការមិនទៀងតតមិនថថេមិនមែនជារបស់ខ្លួនហើយដឹងថាសព្វេហិមេពេយេហិអាត្មាមានសេចក្តីប្រោប្រាស់ដោយសារបានពិចារណាអាត្មាមានសេចក្តីប្រោប្រាស់ជាធម្មតាប្រោប្រាស់អំពី សេចក្តីខ្លួនឯងស្រឡាញ់នៅវត្ថុខ្លួនឯងស្រឡាញ់ពេញចិត្តដូចជាថាវត្ថុមានជាអត្តវិញ្ញាណមានជាវិញ្ញាណអីយ៉ាងណាដូចជាមានប្រពន្ធស្វាមីភរិយាប្តីកូនប្រពន្ធបងប្អូនភូមិស្រុកទៅស្លាប់ត្រូវប្រោប្រាស់វត្ថុដែលមានវិញ្ញាណអត្តវិញ្ញាណដូចជាថាវត្ថុជាទីស្រឡាញ់យើងបានមកហើយយើងប្រោប្រាស់ប្រចាក់ទៅជាធម្មតាដូច្នេះសេចក្តីប្រចាក់មកដល់សេចក្តីប្រោប្រាស់អំពីស្វាមីក្រុមគ្រួសារមកដល់យើងក៏រមែងមិនទូចចិត្តទេមកវិស័យបានពិចារណាបានគិតជាមុនហើយឥឡូវសេចក្តីចាស់មកដល់សេចក្តីស្លាប់មកដល់យើងបានត្រៀមលក្ខណៈរៀបចំទុកពេលដែលយើងបានត្រៀមនៅលក្ខណៈក្រុមរៀបចំទុកអញ្ចឹងយើងក៏រមែងមិនភ័យខ្លាចមិនតត់ស្លុតដោយអំណាចនៃការគិតត្រិះរិះពិចារណាដោយបញ្ញាដូច្នេះហើយគួរពិចារណាសេចក្តីស្លាប់ជាធម្មតាជារឿយរឿយហើយនេះជាធម៌របស់ក្រហោះនិងពុទ្ធចិត្តគួរពិចារណាដើម្បីមិនស្រវឹងក្នុងជីវិតដើម្បីមិនស្រវឹងក្នុងវ័យហើយក៏ដើម្បីមិនប្រកាន់នៅក្នុងសម្បត្តិអ្វីៗគ្រប់យ៉ាងហើយរមែងប្រព្រឹត្តនៅអំពើល្អមិនប្រព្រឹត្តសេចក្តីអាក្រក់ដោយការជឿហេតុជឿផលជឿតាមប្រព្រឹត្តនៃកម្មកម្មមានកម្លាំងដាក់ខ្លាំងកម្មពូចាំងកម្មដែលប្រព្រឹត្តទៅនឹងគឺជាអ្នកចាត់ចែងកម្មជាពូជចាត់ចែងសត្វលោកឲ្យទៅកាន់ទីខ្ពង់ពោះទីឧត្តមហើយក៏ទីថោកទាបអីហ្នឹងទៅតាមកម្មអាក្រក់ដែលចាត់ចែងទៅយ៉ាងណាមិញយើងជាឧបាសកឧបាសិកាជាបុគ្គលជឿហេតុជឿផលជឿបុណ្យជឿបាបគួរតែសិក្សាពិចារណាឲ្យរត់អន់អំពីកម្មអំពីផលក្នុងជីវិតនេះដោយអាស្រ័យយើងពិចារណាទៅដើម្បីកើតនៅបញ្ញាដើម្បីការពិចារណាត្រៀមលក្ខណៈជាមុនហើយពេលសេចក្តីប្រោះប្រាស់មកដល់ក្នុងជីវិតនេះវាមិនអាចថិតថេរដូចជាខ្លួនឯងប្រាថ្នាអីត្រូវប្រែប្រួលត្រូវផ្លាស់ប្ដូរយើងក៏ត្រូវត្រៀមលក្ខណៈមុនថាវត្ថុដែលត្រូវប្រែប្រួលប្រែប្រួលហើយតើវត្ថុដែលបាត់បង់បាត់បង់ហើយតើវត្ថុដែលត្រូវប្រោះប្រាស់ក៏ប្រោះប្រាស់ហើយវត្ថុដែលបែកបែកហើយតើសេចក្តីស្លាប់មកដល់ស្លាប់ហើយណាចឹងហើយក៏មិនភ័យមិនខ្លាចមិនតត់ស្លាប់ទេដែលស្រីការពិចារណាដោយបញ្ញាដែលបុគ្គលណាសន្សំនៅបញ្ញារមែងបាននៅសេចក្តីសុខណាចឹងហើយខ្ញុំកណាសម្ដែងនៅប្រធរដែលឈ្មោះថាអភិនហៈបញ្ចវេខណៈហ្នឹង5យ៉ាងហ្នឹងមកប៉ុណ្្នឹងឯងដើម្បីបញ្ចប់នៅប្រធរទេសនាក៏ដើម្បីបញ្ចប់នៅការសម្ដែងដោយខ្ញុំកណាខ្ញុំបាទអញ្ចឹងសូមគុណបុណ្យកុសលទាំងអស់ជូនដល់អាកាសដាភូមិទេតាព្រមអនុមោទនាដល់ព្រះអិនព្រមទាំងទេវលោកដែលអមនុស្សអីដោយក្តីមេត្តាសូមព្រះសាសនាតថេររា5000ឆ្នាំសូមជួយរួមជាអ្នកតដំណើរព្រះពុទ្ធសាសនាដោយប្រធមទាននេះសពទាននឹងធម្មទាននឹងជានានតិធម្មទានរមែងឈ្នះអស់ទានទាំងពួងពុទ្ធាំងសារណង្កិច្ចហមិធម្មំសារណង្កិច្ចហមិសង្ឃំសារណង្កិច្ចហមិនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំប្រកាសណាសូមនមស្ការថ្វាយបង្គំដល់បរមសាស្តាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់ត្រាស់ជាបរមសាស្តាគ្រូនៃមនុស្សគ្រូនទេតាព្រះអង្គត្រាស់ដឹងនៅញាយធម៌